ញ៉ាំអីឆ្កែចកឆ្កែចកឆ្កែចកអូកាត់មកឆ្កែស្រុកមកទេដល់បណ្ណាទេនេះពូជវានេះតែយើងវានេះមិនដឹងយំឬអីមានទៅនេះស្ងាត់ទីនេះយំនេះក្រាំលូមែនទេលូក្រាំមិនប្រៅតាមអីបងឆ្កែចកមកគូណាស់ធំទៅស្គតធំទៅបានមកទៅនេះតែបានគុកទេគុកអ